ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបធ្វើនំពងទាទឹកដោះគោចាក់ដោយចាក់ជាបន្ទះស្ដើងស្ដើងអញ្ចឹងបងប្អូនចាក់ឲ្យសាច់នំខាងខាងហ្នឹងគឺវាក្រៀមក្រៀមស្រួយស្រួយចាក់ឲ្យផ្នែកកណ្ដាលកណ្ដាលគឺវាទន់ទន់ហើយពណ៌សអញ្ចឹងបងប្អូនចាក់សម្រាប់រសជាតិគឺថាផ្អែមល្មមចាក់ឲ្យចាក់ស្រួយញ៉ាំទេបងប្អូនវាស្ដើងស្ដើងអញ្ចឹងចាក់អញ្ចឹងយើងទៅមើលពីរបៀបធ្វើទាំងអស់គ្នាចានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើនំហ្នឹងបងប្អូនចាជាដំបូងគឺខ្ញុំលាយម្សៅមុនសិនចាហើយម្សៅដែលខ្ញុំប្រើគឺម្សៅអង្ករខ្សាយចំនួន100ក្រាមចាហើយនឹងម្សៅពោតចំនួន20ក្រាមចាហើយនេះគឺជាស្ករសចំនួន70ក្រាមចាហើយខ្ញុំដាក់អំបិលម៉ដ្ឋបន្តិចចានំនេះគឺខ្ញុំចាប់ប្រើមេនំប៉ាំងដែរបងប្អូនចាខ្ញុំដាក់មេនំប៉ាំង3ក្រាមចាបន្តមកចាកូរគ្រឿងផ្សំស្ងួតស្ងួតទាំងអស់ហ្នឹងចាឲ្យវាចូលគ្នាឲ្យបានសព្វសិនណាចារួចហើយខ្ញុំដាក់ពងទាមួយគ្រាប់ចាពងទានេះយើងវាយវាឲ្យបែកសិនមកចាំចាក់ចូលទៅក្នុងម្សៅចាបន្តមកចាក់ទៅដោះគោឆៅនឹងចំនួន1កំប៉ុងដែលស្មើនឹង140មីលីលីត្រចារួចហើយក៏បន្ថែមទឹកចាចំនួន100មីលីលីត្រផងដែរបងប្អូនចាបន្តមកយើងកូរគ្រឿងផ្សំទាំងអស់នឹងចាឲ្យវាចូលគ្នាឲ្យបានសព្វល្អសិនចាយើងកូរល្បាយម្សៅនឹងឲ្យវាសព្វសិនណាបងប្អូនចាបន្ទាប់ពីកូរបានសព្វល្អហើយយើងត្រូវគ្របចាម្សៅនឹងទុករយៈពេល20នាទីសិនណាចា20នាទីក្រោយមកគឺយើងអាចបើកម្សៅនឹងចាឲ្យអាចយកវាទៅចម្អិនបានហើយចាឲ្យយើងត្រូវកូរម្សៅនឹងឲ្យសព្វម្ដងទៀតសិនណាចាបន្ទាប់ពីកូរម្សៅនឹងឲ្យបានសព្វម្ដងទៀតហើយគឺយើងអាចត្រៀមយកទៅចម្អិនបានហើយចាដាក់ខ្ទះនឹងចាក់ប្រេងឆាបន្តិចសិនចាឲ្យខ្ទះនឹងដែរគឺយើងត្រូវកម្ដៅវាឲ្យបានក្ដៅសិនណាបងប្អូនចាឲ្យយកក្រដាសជូតជូតចាក់ប្រេងឆានឹងឲ្យវាចាសព្វពេញបាតខ្ទះអញ្ចឹងមកហើយយើងដួសម្សៅមួយវែកចាក់ចូលទៅក្នុងខ្ទះនឹងចាបន្ទាប់មកប្រើវែកនឹងគឺប៉ាតប៉ាតម្សៅនឹងឲ្យបានរៀបស្មើឲ្យស្ដើងអញ្ចឹងបងប្អូនចារួចហើយយកគម្របឆ្នាំងយកមកគ្របរយៈពេល2នាទីចាដោយបន្ថយភ្លើងឲ្យមិននៅភ្លើងទាបបងប្អូនចាហើយចាបន្ទាប់មកគឺយើងបើកគម្របឆ្នាំងឲ្យរយចាល្ងបន្តិចទៅចាសាច់នំរបស់យើងគឺមានលក្ខណៈក្រៀមក្រៀមនៅខាងខាងអញ្ចឹងបងប្អូនចាអញ្ចឹងយើងអាចឆ្កឹះចេញបានហើយហើយសាច់នំនឹងគឺថាស្ដើងល្អមែនទែនហើយក្លិនឡើងឈ្ងុយចាយើងបន្តធ្វើបែបនេះទាល់តែអស់ម្សៅនឹងមកណាបងប្អូនចាចាក់ដំបងវារៀងចាអត់សូវស្អាតទេប៉ុន្តែបន្ទាប់ពីចាចាក់បាន2 3បន្ទះទៅគឺថាសាច់នំនឹងចាឲ្យខ្ទះនឹងវាក្ដៅអញ្ចឹងធ្វើឲ្យនំនឹងវាចាឆាប់ឆ្អិនបានល្អអញ្ចឹងបងប្អូនចាវាទទួលកម្ដៅបានល្អអញ្ចឹងគឺចាវាក្រៀមល្អមែនទែនសាច់នំនៅខាងខាងណាចាហើយបន្ទះទី2ទី3នេះគឺថាឆាប់ឆ្អិនល្អមែនទែនបងប្អូនចាហើយវាក្រៀមក្រៀមខាងខាងអញ្ចឹងក្លិនឡើងឈ្ងុយចាអញ្ចឹងនំនេះក៏ចំអិនឆ្អិនរួចរាល់អស់ហើយដែរចាយើងអាចរៀបចំដាក់លើចានហើយអាចញ៉ាំបានហើយចាសាច់នំគឺមានក្លិនឈ្ងុយចាហើយរសជាតិគឺផ្អែមល្មមបងប្អូនចាវាស្រួយស្រួយខាងខាងហើយបន្ទះស្ដើងស្ដើងអញ្ចឹងគឺស្រួយញ៉ាំមែនទែនចាអញ្ចឹងសម្រាប់វិធីធ្វើនំពងទាទឹកដោះគោនេះគឺមានតែប៉ុណ្្នឹងទេចាហើយខ្ញុំក៏សូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ចាសូមបងប្អូនកុំភ្លេចចុច Like ហើយនិង Share ឲ្យម្នាក់មួយផងណាចាជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត។